បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទឈ្មោះសុនបរាបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយលើកមកចែករំលែកចែកជូនបងប្អូនអ្នកគ្នាទាក់ទងនឹងការ download បទចម្រៀង free free យកមកទុកស្ដាប់ពេលដែលយើងអត់មានអ៊ីនធឺណិតឬក៏ទូរស័ព្ទយើងអស់លុយដាច់យ៉ៃយ៉ាងណាបងប្អូនអ្នកគ្នាអញ្ចឹង app នេះមានឈ្មោះថា Offline Pro ពីមុនខ្ញុំធ្លាប់ធ្វើវីដេអូមួយដែរទាក់ទងនឹងការ download បទចម្រៀងដោយសារតែ app ហ្នឹងប្រហែលជាវាហួស delay ឬក៏វាផុតសុពលភាពរបស់ក្រុមហ៊ុនគេអញ្ចឹងណាបងប្អូនអ្នកគ្នាវាមានឈ្មោះថា O Manager ពីមុនខ្ញុំ download បានប្រើរយៈពេលដូចជា3ឆ្នាំដែរបងប្អូនអរគ្នាយូរដែរតែឥឡូវចូលឆ្នាំ2026នេះ app នេះលែងប្រើលែងកើតបាត់ហើយបងប្អូនអរគ្នាឲ្យខ្ញុំសុំទោសផងឥឡូវខ្ញុំបានរក app មួយដែរជំនួសឲ្យ O Manager ហ្នឹងមានឈ្មោះថា Offline Pro នេះបងប្អូនអរគ្នាវាមានរូបពណ៌ខៀវអញ្ចឹងសញ្ញាព្រួយ OK បងប្អូនអរគ្នាមុននឹងដល់ការធ្វើវីដេអូបន្តតតទៀតបងប្អូនអាចជួយ Subscribe Channel របស់ខ្ញុំអ្នកមួយផងដើម្បីជាការលើកទឹកចិត្តឬក៏បងប្អូនអាចទទួលបានវីដេអូថ្មីថ្មីដែលខ្ញុំបានធ្វើឲ្យខ្ញុំទម្លាក់នៅក្នុង Channel របស់ខ្ញុំបងប្អូននឹងទទួលបានវាមុនគេឬក៏បងប្អូនអាចមើលមុនគេអញ្ចឹងណាបងប្អូនអរគ្នា OK បងប្អូនអរគ្នា app នេះខ្ញុំសុំលុបហើយខ្ញុំធ្វើការ download ឡើងវិញដើម្បីចែកជូនបងប្អូនអរគ្នាមើលពីរបៀបនៃការ download ហើយតើយើង download ជា MP3 របៀបណា MP4 របៀបណាអញ្ចឹងបងប្អូនអរគ្នាឥឡូវ app នេះខ្ញុំសុំលុបខ្ញុំសុំលុបបងប្អូនអរគ្នាខ្ញុំលុបហើយហើយ app នេះបងប្អូនអរគ្នាពេលដែលយើងបិទអេក្រង់ក៏វានៅលឺចម្រៀងដែរបងប្អូនអរគ្នាអញ្ចឹងខ្ញុំសុំលុបហើយខ្ញុំចូលទៅ download ម្ដងទៀតខ្ញុំចូលក្នុងក្នុង file App Store មកបងប្អូនវាពាក្យថា offline offline បងប្អូនទាំងគ្នាវាគេថា Offline Pro វាចេញមកនៅខាងលើបងប្អូនចេញមកខាងលើនេះ OK រួចហើយបងប្អូនឃើញអត់នេះ file នេះវាដាក់ថា Offline Pro file music អញ្ចឹងខ្ញុំធ្វើការ download វាបងប្អូន install វាមកចាំមួយផ្លែប្រហែលជាមួយ second នេះវាចេញបងប្អូនអរគ្នាហើយ file នេះស៊ីមេតូចមែនតើមានទំហំតែ136.3 MB តែប៉ុណ្ណោះបងប្អូនអរគ្នាអញ្ចឹងតូចវាអត់ស៊ីទំហំ storage របស់យើងទេ OK ឥឡូវវាបានហើយបងប្អូនអរគ្នាខ្ញុំសូមដាក់វាទៅដល់ឡែកស្រួលធ្វើការបង្ហាញបងប្អូនអរគ្នាឥឡូវយើងចូលដល់លក្ខណៈបើកវាដើម្បីធ្វើការ download OK បងប្អូនដល់បែបនេះបងប្អូនចុច allow មកហើយវាចេញមកបែបនេះបងប្អូនអត់អីទេបងប្អូនចង់ចុច3 day free trial ក៏បានឬក៏បងប្អូនចុចខ្វែងនេះមកនៅខាងលើមករួចហើយបងប្អូនចុចឡើង browser នេះដើម្បីយើងទៅរើសយក file ឬក៏ app download បងប្អូនអរគ្នាវាមានមើល1 2 3 4 5 6វាមាន6ដើម្បីឲ្យបងប្អូនធ្វើការជ្រើសបងប្អូនចង់ download ចេញពី YouTube ក៏បាន TikTok ក៏បាន Instagram ក៏បាន Facebook ក៏បាន Twitter ក៏បានឲ្យតែមានបទចម្រៀងដែលបងប្អូនស្រឡាញ់អញ្ចឹងណាបងប្អូនអរគ្នាអញ្ចឹងខ្ញុំធ្វើសូមទៅចូលទៅក្នុង YouTube តែម្ដងសូមទោសចំពោះការនិយាយទៅរៀងរដិចរដប់បងប្អូនអរគ្នាអឺបងប្អូន search មកខ្ញុំសូមវាយបទមួយពេលណាអូនស្មោះពេលណាអូនស្មោះនៅខាងលើតែម្ដងចុចជាបទ favorite song សម័យ2007បងប្អូនអរគ្នា OK ខ្ញុំសូមបិទបន្តិចបងប្អូននេះកុំឲ្យវាជាប់ copyright ពេលហើយបងប្អូនមើលខាងក្រោមនេះមានសញ្ញាព្រួយនេះបងប្អូនចុចមក OK ចុចលើហ្នឹងមកចាំផ្លែដល់វាដើរវាចេញមកវាមានវីដេអូនិង audio អញ្ចឹងវាឲ្យយើងរើសបងប្អូនចង់ download ជាវីដេអូក៏បានចង់ download ជា audio ក៏បាន audio ហ្នឹងមានន័យថា MP3 ហើយវីដេអូហ្នឹងជាទូទៅពាក្យបច្ចេកទេសរបស់វាគេហៅ MP4 អញ្ចឹងបងប្អូនអរគ្នាឥឡូវខ្ញុំសូមធ្វើការ download ពីរតទៅនឹងវីដេអូមួយនិង audio មួយ OK ខ្ញុំសូម download ជាវីដេអូវាចេញមកបែបនេះបងប្អូនចុចនៅខ្វែងនៅខាងលើមកវាឲ្យបងប្អូនមើលការ download មកឃើញវាកំពុងតែ download នេះបងប្អូនអរគ្នាឥឡូវវាបាន download បានសម្រេចហើយបងប្អូនដឹងចង់ដឹងថាពេលដែល download ហើយវារត់ចូលទៅកន្លែងណាបងប្អូនចុចនេះ file នេះចុចពាក្យ file នេះមកវាមាន file video file music ហើយនិង file audio និងរូបភាពបងប្អូនអាច download ជារូបភាពក៏បានដែរអញ្ចឹងបងប្អូនចូលមើលវីដេអូមក OK នេះជាវីដេអូខ្ញុំសូមចាក់ស្ដាប់ទាំងអស់គ្នា OK អែមបងប្អូនអរគ្នាអែមអែមមែនតើឥឡូវយើងចូលដល់ការ download ជា MP4 ម្ដង MP3 ម្ដងសុំទោសបងប្អូនអរគ្នាចូល browser នេះមកខ្ញុំចុចបត់នឹងដដែល OK រួចហើយខ្ញុំយក audio audio ហ្នឹងយើងចូលជា MP3 បងប្អូនអរគ្នាចុចនេះវា load មកឃើញអត់ OK អញ្ចឹងនៅខាងលើជាវីដេអូនៅខាងក្រោមគឺជាតែលឺតែភ្លេងវាអត់ មានសកម្មភាពអញ្ចឹងខ្ញុំចុច file នេះមកហើយខ្ញុំចុចទៀតថា audio audio ក៏មានបងប្អូនអ្នកគ្នាវីដេអូក៏យើងមានដែរបងប្អូនឆ្លាញ់មួយណាបងប្អូនយកមួយទាំងចុះឥឡូវខ្ញុំសូមចុច audio ឲ្យបងប្អូនស្ដាប់OK ស្អាតមែនតើបងប្អូនអ្នកគ្នា thumbnail ចេញមករូបស្អាតរូបឆនសវណ្ណរីពណ៌ទឹកក្រូចនេះស្អាតមែនតើOK បងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនអ្នកគ្នាបងប្អូនចង់ស្ដាប់គ្រាន់តែចូលកន្លែង playlist នេះមកបងប្អូនមានបទចម្រៀងស្រាប់នៅនឹងតែម្ដងឬក៏បងប្អូនចុច default វា OK វាមានទាំង MP3 វាមានទាំង MP4 ឥឡូវខ្ញុំសូមបិទខ្ញុំសូមលុបអាខ្ញុំសូមបិទចុះទៅ download មួយបទទៀតបងប្អូនអ្នកគ្នាOK ខ្ញុំសូម search អឺដាក់បទអង់គ្លេសម្ដងចា My heart will go on, my heart will go on នៅខាងលើបទបរទេសម្ដងហ្នឹងក៏ព្រោះដែរបងប្អូនអរគ្នាOK អានេះវាលក្ខណៈ MP4 ខ្ញុំសូមចុច MP4 មួយចុះហើយខ្ញុំចុច download វីដេអូសូមចុចបិទសិនកុំឲ្យវាជាប់ copyright យូរពេក OK ឃើញបងប្អូនអរគ្នាវាកំពុងតែ download នេះឥឡូវបានហើយខ្ញុំសូមចូល browser download MP3 ម្ដងទៀតឲ្យបងប្អូនស្ដាប់ឲ្យបងប្អូនមើលទាំងអស់គ្នាកុំឲ្យថាខ្ញុំចេះតែនិយាយអញ្ចឹងណាបងប្អូនអរគ្នាពេលដែលបងប្អូនប្រើទៅបងប្អូននឹងយល់ពីអ្វីដែលខ្ញុំនិយាយបងប្អូនអរគ្នាOK នេះមកមួយទៀតហើយកំពុង download ជាលក្ខណៈ audio ហៅថា MP3 បានដល់ហើយ OK ចូលមក file យើងមកចុច audio មកឃើញអត់មានបទខ្មែរមួយនិងបទអង់គ្លេសមួយហើយជាវីដេអូដូចគ្នាទីតនិចមួយនិងបទឆនសវណ្ណរាជបទទីតនិចខ្ញុំសូមចាក់ឲ្យបងប្អូនស្ដាប់ជាវីដេអូឃើញទេបងប្អូនយកគ្នា file វីដេអូតែម្ដង OK ខ្ញុំសូមខ្សាទៅឃើញទេOK សូមបិទបន្តិចកុំឲ្យវាជាប់ copyright ឥឡូវយើងចូល audio ម្ដង OK បងប្អូនអរគ្នា thumbnail ស្អាតមែនតើបងប្អូនស្អាតណាស់OK ខ្ញុំសូមបិទហើយបងប្អូនមួយវិញទៀតអានេះយើងបិទអេក្រង់ក៏វានៅលឺដែរបងប្អូនអរគ្នាដោយសារតែខ្ញុំ record របស់ខ្ញុំចុចបិទទៅវានឹងដាច់ការ record របស់ខ្ញុំអញ្ចឹងណាបងប្អូនអរគ្នាសូមអភ័យទោសប៉ុន្តែបងប្អូនអរគ្នាជឿខ្ញុំចោះខ្ញុំអត់ខកទេបងប្អូន download ឲ្យបងប្អូនយកទៅស្ដាប់ free download ឲ្យច្រើនទុកសម្រាប់ស្ដាប់បងប្អូនអរគ្នាពេលដែលយើងទៅដើរលេងអីចឹងណាកន្លែងណាដែលអត់មានសេវាយើងមានបទចម្រៀងស្រាប់ទុកចាក់ស្ដាប់ហ្នឹងណាបងប្អូនអរគ្នាOK បងប្អូនអរគ្នាវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេខ្លីៗសង្ឃឹមថាបងប្អូនទាំងគ្នាអាចធ្វើបានជាមួយនឹងវីដេអូមួយនេះហើយសង្ឃឹមថាបងប្អូននឹងពេញចិត្តដែរនៅ app មួយនេះដែរបងប្អូនទាំងគ្នាដោយសារ app ពីមុនវាខូចហើយខ្ញុំក៏សូមអភ័យទោសផងដែរហើយខ្ញុំក៏អត់បានដឹងថាវាមានបញ្ហាជាងកើតឡើងដែរបងប្អូនទាំងគ្នា app O Manager ហ្នឹងខ្ញុំប្រើរយៈពេលអស់3ឆ្នាំហើយបងប្អូនទាំងគ្នាតែឥឡូវខ្ញុំធ្វើបាន app មួយទៀតជំនួសឲ្យ O Manager ហ្នឹងដូចគ្នាបេះបិទបងប្អូនទាំងគ្នាអញ្ចឹងបងប្អូន download វាយកមកស្ដាប់មកហើយចាក់ស្ដាប់ទៅបងប្អូនស្រឡាញ់ជាវីដេអូ download ជាវីដេអូស្រឡាញ់ជា MP3 download ជា MP3 មកណាបងប្អូនអរគ្នាOK បងប្អូនអរគ្នាជួបខ្ញុំនៅវីដេអូក្រោយទៀតសង្ឃឹមថាវីដេអូមួយនេះបងប្អូនអាចចេះច្រើននឹង OK សង្ឃឹមថាវីដេអូចុងក្រោយនេះបងប្អូនទាំងអស់គ្នានឹងយល់អ្វីដែលខ្ញុំចង់និយាយហើយកុំភ្លេចមួយទៀតតែតែ Subscribe ឲ្យខ្ញុំម្នាក់មួយផងបងប្អូនអរគ្នាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត។